Lan pick up ជប៉ុនដូចគ្នាគួរតែរើសមួយណា Isuzu D-Max ឬមួយក៏ Mitsubishi Triton យើងឃើញថា Lan pick up 2 model នេះបើសិនជានៅទីផ្សារថៃយើងឃើញថាវាពេញនិយមខ្លាំងអានឹងសិតតែ Lan pick up លំដាប់កម្ពុជាដែលលក់ដាច់ខ្លាំងហើយជាពិសេសគឺកសិករដែលគាត់យកទៅដឹកកសិផលដឹកលំដាប់ដាបធុងក្រោយហ្មងហើយទីផ្សារនៅស្រុកខ្មែរយើងឃើញថាចាប់ពីស៊េរីឆ្នាំ2024មកដែលវាបានកែរៀងមុខមាត់ថ្មីហ្នឹង2 model នេះក៏ទាញចំណាប់អារម្មណ៍នៅទីផ្សារស្រុកយើងបានច្រើនដែរអញ្ចឹងទាំង2 model នេះគឺខ្ញុំសិតតែបានបើកតេស្តសារហើយសម្រាប់ Isuzu D-Max គឺខ្ញុំបានបើកតេស្តទាំងនៅស្រុកខ្មែរនិងនៅស្រុកថៃគឺខ្ញុំទៅតេស្តនៅអាទីលានគេសម្រាប់តេស្ត Lan pick up ហ្មងណាហើយមួយទៀតគឺសម្រាប់ Mitsubishi Triton គឺខ្ញុំបើកពីបាងកកមកដល់ក្រុងសៀមរាបអាហ្នឹងខ្ញុំបើកមកផ្ទាល់ហ្មងហើយគឺខ្ញុំបានទៅមើលរោងចក្រផលិតដែរឃើញថា Triton អាស៊េរីក្រោយនេះគឺគុណភាពរបស់គេមែនរោងចក្រគេផលិតទៅនៅខ្លាំងប្រើសិតតែ robot អញ្ចឹងនៅក្នុងវីដេអូនេះអីដែលខ្ញុំត្រូវនិយាយមុនគេគឺតាក់ទងជាមួយនឹងភាពធន់នឹងមាំIsuzu D-Max ជាមួយនឹង Mitsubishi Triton គេឲ្យឈ្មោះវាថា Lan pick up ដែលប្រើតកូនតចៅសម្រាប់ Isuzu D-Max អីដែលខ្ញុំបើកជាក់ស្ដែងខ្ញុំឃើញថានៅពេលដែលយើងធ្វើតេស្តហើយខ្ញុំចាប់អារម្មណ៍ជាងគេគឺជើងក្រោមខ្ញុំធ្លាប់យកវាទៅបើកនៅផ្លូវនៅក្នុងចកានៅភ្នំ1500ដោយវីដេអូដែលបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងអាហ្នឹងគឺកលុកធំមែនទែនកលុកធំជាងកង់ឡានទៀតបើកឡានធ្លាក់កលុកហើយឡានហ្នឹងហោះឡើងមកវិញហើយអុកជាមួយនឹងកលុកហ្នឹងវិញយើងឃើញថាជើងក្រោមរបស់Isuzu D-Max គឺធន់របស់គេមែនអត់មានវេចកោតទេហើយ Lan ក៏អត់មានឃ្លីងឃ្លោងដែរខ្ញុំបើកកុងទ័រប្រហែលជាខ្ទង់40ទៅ50នៅលើអាផ្លូវកលុកធំប្រព័ន្ធកង់ឡានហ្នឹងវានៅទៅបានហើយជិះមកវិញជិះមកតាមផ្លូវគឺជិះធម្មតាអត់មានបញ្ហាអីទាំងអស់ហើយបើតាក់ទងជាមួយនឹង Mitsubishi Triton បទពិសោធន៍ដែលខ្ញុំបើកពីបាងកកមកដល់សៀមរាបខ្ញុំឃើញថាវាល្អសម្រាប់ការប្រើនៅលើផ្លូវស្រួលធម្មតាវាមិន comfort ដល់ប្រភេទ Lan SUV ទេប៉ុន្តែខ្ញុំឃើញថាជើងក្រោមក្រោយនេះគឺវាធ្វើការបានល្អវាទប់លំនឹងល្អអត់សូវចាញ់ខ្យល់ទេទោះបីជា Lan pick up មែនខ្ញុំបើកផ្លូវលាតនៅថៃស្តង់ដារផ្លូវជាតិរបស់គេគឺយើងអាចបើកកុងទ័រ100ទៅ120គឺធម្មតានឹងល្អហើយនេះគឺជាចំណុចមួយដែលខ្ញុំទទួលស្គាល់ទៅលើជើងក្រោមរបស់ Mitsubishi Triton វារៀងទន់ជាង Isuzu D-Max បន្តិចហើយតាក់ទងជាមួយនឹង Isuzu D-Max ស៊េរីមកថ្មីក្រោយនេះក៏គេបានកែតម្រង់ស្ថាបត្យកម្មតិចដែរទៅលើម៉ាស៊ីនគេហៅថាស្ថាបត្យកម្ម semi midship engine placement គេរុញម៉ាស៊ីនរបស់ Isuzu D-Max មកខាងក្រោយបន្តិចដើម្បីធ្វើឲ្យអាទីប្រជុំលំនឹងឬមួយក៏អាទម្ងន់ហ្នឹងវារត់មកកណ្ដាលឡានអញ្ចឹងនៅពេលដែលយើងបើកកោងបើកលឿននៅលើផ្លូវកោងជាដើមអាហ្នឹងវានឹងធ្វើឲ្យឡានហ្នឹងកាត់បន្ថយឃ្លីងឃ្លោងទប់លំនឹងល្អហើយវាអត់សូវជាផ្អៀងទៅម្ខាងទេដោយសារតែទីប្រជុំទម្ងន់របស់វាហ្នឹងស្ទើរតែ50-50រវាងក្បាលឡានជាមួយនឹងកតុយឡានឆ្វេងនិងស្ដាំចំណែកឯ Mitsubishi Triton វិញស៊េរីថ្មីចាប់ពីឆ្នាំ2024ដែលវាដូរមកភ្នែកឆុងហ្នឹងអាហ្នឹងគឺគេបានកែតម្រង់ទៅលើសាក់ស៊ីជាមួយនឹងអាស្លាបបញ្ជាវនៅបូមខាងមុខរបស់វាជាមួយនឹងគ្រោងឆ្អឹងទាំងមូល leather frame របស់វាហ្នឹងប៉ុន្តែគេអត់បានបញ្ជាក់ថាកែអីខ្លះទេតាមខ្ញុំចាំអត់ខុសទេគេប្រាប់ថាសម្រាប់គ្រឿងបន្លាស់របស់ Mitsubishi Triton ស៊េរីចាស់អត់អាចយកមកប្រើជាមួយនឹងអាថ្មីនឹងបានទេដោយសារតែអាថ្មីនេះគឺគេសារ៉េគ្រោងឆ្អឹងហើយនឹងជើងក្រោមតួសាក់ស៊ីរបស់វាថ្មីបើយើងនិយាយពីការប្រើជាក់ស្ដែងនៅស្រុកថៃយើងឃើញថា Isuzu D-Max ភាគច្រើនគេយកវាទៅដឹកធ្ងន់កែវាតម្លាក់ដាក់កង់ស្ពណ៌ Lan pick up ហ្នឹងហើយដឹកឡើងដាបប៉ុន្តែសម្រាប់ Mitsubishi Triton នៅស្រុកថៃមិនសូវជាឃើញកែតម្លាក់បូមអីហ្មងទេហើយការដឹកក៏មិនសូវជាឃើញដឹកអីធ្ងន់ខ្លាំងដូចIsuzu D-Max ដែរហើយចំណុចទី2ដែលយើងត្រូវនិយាយគ្នាគឺតាក់ទងជាមួយនឹងកម្លាំងម៉ាស៊ីនសម្រាប់ Isuzu D-Max គឺអត់មានអីដែលផ្លាស់ប្ដូរទេប្រើម៉ាស៊ីនតែម៉ាស៊ីន 3.0 លីត្រជំនួយដោយ VGS Turbo ឬមួយក៏ Turbo Electronic ហើយវាអាចផលិតកម្លាំងបាន190 PS ជាមួយនឹងកម្លាំងរមួល450 Nm ប្រអប់លេខគឺនៅអភិរក្សប្រអប់លេខប្រពៃណី6វ៉ែអូតូហ្នឹងអាហ្នឹងយើងអាចបើកជាលេខដៃបានចំណែកឯ Mitsubishi Triton មកស៊េរីក្រោយនេះគឺគេបានកែតម្រង់ម៉ាស៊ីនបន្តិចអាប់ដេតម៉ាស៊ីន Mazut ប្រើជាមួយនឹងម៉ាស៊ីន 2.4 លីត្រជំនួយដោយ Turbo 1អាចផលិតកម្លាំងបាន184សេសជាមួយនឹងកម្លាំងរមួល430 Nm ហើយបើសិនយើងនិយាយតាក់ទងជាមួយនឹងកម្រិតស៊ីប្រេងវិញយើងឃើញថា Isuzu D-Max ម៉ាស៊ីនធំមែនប៉ុន្តែកម្រិតស៊ីប្រេងហ្នឹងតិចជាង Mitsubishi Triton ទៀតត្រឹមតែ6ទៅ7លីត្រជាស្តង់ដារទេហើយអាហ្នឹងគឺ
ខ្ញុំអ្នកបើកផ្ទាល់ទៅកំពង់សោមហើយខ្ញុំវាស់វាមើលហ្មងឃើញថាវាខ្ទង់6លីត្រជាងរបស់គេមែនហើយអាហ្នឹងគឺដោយសារតែ Isuzu គាត់ជំនាញទៅលើការផលិតម៉ាស៊ីនម៉ាស៊ូតហ្នឹង100ឆ្នាំជាងហើយក៏ប៉ុន្តែ Mitsubishi Triton មកក្រោយនេះម៉ាស៊ីននេះក៏ល្អដែរវាល្អជាងមុនត្រឹមតែ 7.6 លីត្រទេអាហ្នឹងបើខ្ញុំមើលតាម spec ដែលគេដាក់លើអ៊ីនធឺណិតណាហើយបើម៉ាស៊ីនស៊េរីមុនគឺស៊ីរហូតទៅដល់ខ្ទង់ 7.9 លីត្រនៅក្នុង100គីឡូម៉ែត្រអញ្ចឹងវាសន្សំបានជាងមុនបន្តិចហើយម៉ាស៊ីនថ្មីនេះដែរក៏គេបានកែតម្រង់វាឡើងទៅជាប្រភេទម៉ាស៊ីនដែលទទួលស្គាល់ដោយ standard Euro 6 អញ្ចឹងវាបញ្ចេញកម្រិតជាតិពុលតិចហើយចំណុចល្អមួយទៀតដែលខ្ញុំមើលឃើញពីម៉ាស៊ីនរបស់ Mitsubishi Triton គឺ 2.4 លីត្រវាអាចនឹងបង់ពន្ធផ្លូវប្រចាំឆ្នាំតិចជាងម៉ាស៊ីនរបស់ Isuzu D-Max ហើយចំណុចទី3អីដែលយើងត្រូវនិយាយគ្នាគឺតាក់ទងជាមួយនឹងសមត្ថភាពលុកលុយនៅលើផ្លូវ off-road អញ្ចឹងនៅពេលបច្ចុប្បន្ននេះបើយើងនិយាយពីរឿងឡាន pick up គេប្រកាសជានិយាយតាក់ទងមួយ driving mode ដែរត្រូវទេសម្រាប់ Isuzu D-Max ខ្ញុំឃើញថាមកដល់ពេលបច្ចុប្បន្ននេះស៊េរី2025ក៏ដោយគឺវាអត់មានអីដែល update ទៅលើ driving mode ទេវាមានតែ driving mode មួយគត់ដែលគេហៅថា rough terrain mode អាហ្នឹងហៅថា driving mode ក៏បានហៅថា rough terrain mode ក៏បានដែរវាដូច auto mode អញ្ចឹងយើងស្ដាប់ពីដំបូងយើងគិតថាអូអានេះវាអត់សូវទំនើបទេជាចំណុចខ្សោយរបស់ Isuzu D-Max ក៏ប៉ុន្តែមែនទេអាហ្នឹងក៏ជាចំណុចពិសេសមួយរបស់ Isuzu D-Max ដែរបន្ទាប់ពីខ្ញុំតេស្តវានៅអាទីលានដែលគេតេស្តឡាន pick up ណាជាពិសេសគឺតេស្តបើកផ្លូវឡើងចំណោតឡើងចោតប្រហែលជា45ដឺក្រេចោតខ្លាំងOh my god ហើយនេះសលេងរបស់បង្រៀប TAC ស្អីកុំច្រឡំថាសលេងអីផ្សេងនៅពេលហ្នឹងខ្ញុំដឹងថា Rush Terrain Mode ហ្នឹងគឺវាល្អអាហ្នឹងគឺវាមាន system មួយដើម្បីគណនាទៅលើកម្លាំងរមួលក៏ដូចជាកម្លាំងច្បាមរបស់កង់ទាំង4ហ្នឹងហើយវាបត់បែនដោយស្វ័យប្រវត្តិទៅតាមស្ថានភាពផ្លូវអញ្ចឹងនៅពេលដែលយើងចូលផ្លូវពិបាកអីហ្នឹងឡានវាធ្វើការខ្លួនវាចាយកម្លាំងខ្លួនវាហើយយើងត្រូវធ្វើហ្នឹងគឺយើងបើកធម្មតាអញ្ចឹងទៅនេះគឺជាចំណុចពិសេសរបស់ Rush Terrain Mode ដែលវាធ្វើឲ្យឡានមួយហ្នឹងអាចទៅបានគ្រប់ស្ថានភាពផ្លូវហើយកន្លែងផ្លូវមួយចំនួនយើងអាចប្រើលេខកាពីតាសបានដោយសារតែ Isuzu D-Max គឺវាមានប៉ង2វាប្រើប៉ង2វាមានលេខ 2H 4H ជាមួយនឹង 4L ប៉ុន្តែ D-Max អត់មានមុខងារឡុកប៉ងក្រោយទេតែបើយើងងាកមក Mitsubishi Triton វិញមកក្រោយនេះស៊េរី2024ឡើងលើនេះគឺ upgrade driving mode ឡើងរហូតទៅដល់7និយាយថានេះចង់ប្រហែលទៅនឹង Ford ដែរហើយចង់ប្រហែល Ford Ranger ហើយមួយទៀតតាក់ទងជាមួយនឹង Mitsubishi Triton ហ្នឹងគឺវាមានលេខកាពីតា 2H 4H 4L ជាមួយនឹង 4LLC អាហ្នឹងដែលជាមុខងារឡុកប៉ងខាងក្រោយអញ្ចឹងនេះគឺជាចំណុចខុសគ្នាបើធៀបជាមួយនឹង Isuzu D-Max អញ្ចឹងមកបែបម្នាក់ទេហើយចំណុចចុងក្រោយមួយទៀតដែលខ្ញុំត្រូវនិយាយហ្នឹងគឺតាក់ទងជាមួយនឹងហាងឆេងសម្រាប់ Isuzu D-Max យើងឃើញថាជាក់ស្ដែងនៅស្រុកយើងគឺមាន3 model ដែលយើងឃើញភាគច្រើនទី1គឺ V-Cross D-Max V-Cross ដែលមាន spec ខ្ពស់ជាងគេតម្លៃនៅស្រុកយើងឥឡូវនេះសម្រាប់ស៊េរី2025គឺ 49500 D-Max 4x4 តម្លៃ 34900 ហើយ D-Max Spark អាហ្នឹងប្រភេទឡានដឹកហ្មងមានតែមួយបាំងទេសល់កតុយវែងអាហ្នឹងតម្លៃរបស់វា 32800 ហើយសម្រាប់ Mitsubishi Triton 2024 25ខ្ញុំអត់ច្បាស់ថាវាចេញនៅឬមួយក៏មិនខ្ញុំឃើញឆែកក្នុង page ទៅឃើញមានតែ24ដែលប្រកាសតម្លៃសម្រាប់ស៊េរី2024ដែលបានដូររៀងហ្នឹងសម្រាប់ Triton GLS Extra Plus តម្លៃ 46900 ហើយប្រភេទ GLS តម្លៃ 41900 បើតាមខ្ញុំចាំស៊េរីចាស់ដូចជាមាន GLX មួយទៀតអានឹងលេខដៃតែអត់ដឹងថាក្រោយនេះគេយកមកទៀតឬមួយក៏អត់ទេហើយចំណុចចុងក្រោយមួយទៀតដែលខ្ញុំអត់និយាយស៊ីជម្រៅទេគឺតាក់ទងជាមួយនឹងរឿង option បើសិនយើងនិយាយខាងក្នុងពី model នេះมันជាលើសគ្នាហ្មងទេដូចដែលបងប្អូនដឹងអញ្ចឹងឡានជប៉ុនมันសូវជាធ្វើឲ្យខាងក្នុងនឹងឲ្យ high អីទំនើបខ្លាំងដូច series Ford Ranger អីទេគឺអត់ទេប្រហាក់ប្រហែលគ្នា D-Max ជាមួយនឹង Triton ក៏ Triton មកក្រោយនេះគេ up ឡើងដល់មាន wireless charge upgrade បាន wireless charge ខ្ញុំឃើញថាបើសិនជាយើងនិយាយតាក់ទងជាមួយនឹងប្រព័ន្ធជំនួយទៅលើការបើកបរឬមួយក៏ប្រព័ន្ធសុវត្ថិភាពអាចនិយាយបានថា Isuzu D-Max គេ upgrade បានច្រើនជាង Triton វិញទំនើបជាងមានមុខងារច្រើនជាងអាចទៅតេស្តបានទាំងពីរ model នេះបើសិនចង់ដឹងថាវាប្រើទៅរបៀបម៉េចហើយចំណុចទៅលើ option ទំនើបនេះគឺខ្ញុំអត់និយាយច្រើនដោយសារខ្ញុំដឹងថាអ្នកដែលគាត់ទិញ Isuzu D-Max ឬមួយក៏ Mitsubishi Triton គាត់មិនផ្ដោតខ្លាំងទៅលើរឿង option ហ្នឹងទេគាត់ផ្ដោតទៅលើភាពធន់រឹងមាំហើយនឹងសមចៃច្រើនជាង
អញ្ចឹងតើតោងជាមួយនឹងចំណុចខុសគ្នាខ្ញុំឃើញថាមានប្រព័ន្ធនឹងដែលសំខាន់ហើយបើសិនបងប្អូនចង់ដឹងច្បាស់ទៅតេស្តឡានខ្លួនឯងកុំសូវជឿខ្ញុំពេកអានេះខ្ញុំនិយាយចេញពីបទពិសោធន៍ដែលខ្ញុំប្រើជាក់ស្ដែងបើកជាក់ស្ដែងទេហើយនៅក្នុងវីដេអូក្រោយយើងនឹងមាន compare ជាមួយនឹង model ផ្សេងៗទៀតកុំភ្លេច subscribe Cherry ជាមួយនឹង Advanced Auto ម្នាក់មួយ follow ជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាយបាយ